bóng mà lên đi màn đo rồi lực tì muối của ọt lại sau miền lực Tây thì bằng mùi máu tam một phe đi còn mấy trái bóng máu màu khuôn ái của cùng tục dù ấy không tôi vô tay khơi kịp phô cái em đi cháo nên ngày khơi cà phóc trà miền nơi đào trà để và cháo sờ bài bóng mà đói miền rong mày vậy មានអារម្មណ៍ថាវាខុសប្លែកពីរដងយើងមកធ្លាប់តែស្ងាត់ស្ងៀមអញ្ចឹងទៅតែមួយរយៈពេលក្រោយនេះមានអារម្មណ៍ថាមានយុវវ័យច្រើនគាត់មកលេងនៅ Mall Street ផងហើយចិត្តចូលឆ្នាំផង ហ្នឹងហើយ ដើម្បីស្វែងយល់ចំណេះដឹងបន្ថែមអំពីវប្បធម៌អរិយធម៌ប្រវត្តិសាស្ត្រនៅក្នុងប្រទេសកម្ពុជាតាមរយៈការចុច follow page យើងខ្ញុំដើម្បីទទួលបានគំនិតថ្មីៗ បាទជំរាបសួរសួស្តីបងប្អូនអ្នកគ្នាបាទអញ្ចឹងមិនបាច់ប្រាប់ថានៅណាក៏បងប្អូនស្គាល់ដែរក៏កន្លែងដឹងថានៅមាត់ទន្លេនៅមុខវាំងបាទគឺមនុស្សច្រើនមែនទែនបងប្អូនរាល់សប្តាហ៍ដល់ថ្ងៃ Walk Street គឺមនុស្សច្រើនមែនទែនបាទដោយសារតែចិត្តដល់គៀកនឹងចូលឆ្នាំនេះផងនៅសល់តែប្រហែលថ្ងៃទៀតទេស្អែកកាន់ស្អែកចាប់ដើមចូលឆ្នាំដល់ដែរហើយឥឡូវនេះគឺមនុស្សច្រើនមែនទែនបាទគឺរាល់សប្តាហ៍គឺមានទាំងភ្ញៀវជាតិភ្ញៀវអន្តរជាតិបាទមានទាំងបរទេសមានទាំងខ្មែរមានទាំងក្មេងមានទាំងចាស់បាទលេងល្បែងច្រើនណាបាទមានទាំងចាប់កូនខ្លែងបលែងកូនមន់មានបោះឈូងមានបោះអង្គញ់អីផ្សេងៗច្រើនណាបាទរៀបរាប់អស់ទេបាទហើយការលេងហ្នឹងគឺជាការទី1គឺសុបាយបាទជាការសាមគ្គីមួយដោយសារតែពួកគាត់មកពីខាងណាក៏អាចលេងជាមួយគ្នាបានដែរហើយមួយវិញទៀតគឺជាការរំលឹកដល់ល្បែងប្រជាប្រិយខ្មែរបាទមានច្រើនប្រភេទទៀតបាទស្របពេលនឹងគាត់មិនទាន់បានទៅស្រុកគាត់លេងជាមួយគ្នានៅកន្លែងនេះបានអញ្ចឹងបន្ទាប់ពីបានមើលនៅមាត់ទន្លេបងប្អូនងាកមកខាងនេះវិញមើលបងប្អូនដែលធ្លាប់ចូលរួមប្រកាសជាស្គាល់គ្រាន់តែឃើញប្រហែលដូចជាកន្លែងដែលធ្លាប់ទៅលេងបាទមនុស្សច្រើនណាស់នៅហ្នឹងបាទអញ្ចឹងកំទាយូរពេកគឺវត្តភ្នំបាទហៅថាសង្ក្រានវត្តភ្នំហើយយើងមើលអំពីការតុបតែងបាទការតែងលម្អមកក្បាច់រចនាមកស្អាតមែនទែនថាសង្ក្រានវត្តភ្នំនេះហើយរាល់ឆ្នាំបងប្អូនដែលធ្លាប់ចូលរួមដឹងហើយគឺសង្ក្រានវត្តភ្នំមនុស្សច្រើនកកមែនទែនបាទជាពិសេសបងប្អូនដែលគាត់អត់បានទៅលេងស្រុកឬក៏បងប្អូនដែលស្រុកកំណើតអ្នកភ្នំពេញផ្ទាល់គាត់ទៅលេងសង្ក្រានវត្តភ្នំគឺមនុស្សច្រើនណាស់បាទណែនណាន់តាន់តាប់មែនទែនបាទនេះគឺរូបភាពបាទនៅចំពីមុខនៃវត្តភ្នំបាទគឺតែយើងមើលអំពីការតុបតែងគឺជ្រុងណាក៏ឃើញថាស្អាតដែរបាទដោយសារតែការរៀបចំការផ្ដួចផ្ដើមឡើងនេះគឺដោយអាដាមខួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបាទឃើញថាការរៀបចំរាល់ឆ្នាំនេះគឺមនុស្សច្រើនបាទច្រើនណាស់តាន់តាប់សួរបងបាទបងឈ្មោះដែរបងឈ្មោះលៀងណាបាទបងមកលេងនេះម្ដងហើយលើកទី1ព្រោះអត់ឡើងទៅមានពេលបានមកតាមមិត្តភក្តិឬក៏មិនទេបងមកខ្លួនឯងព្រោះគុំទុកយូរហើយគុំទុកយូរតែឃើញគេផុសគេនេះច្រើនហ្នឹងហើយឃើញការផុសច្រើនមាននៅដើរច្រើនទៅចាំច្រើនសុបាយបងមកដល់មានអារម្មណ៍មិនដែរមានអារម្មណ៍ថាវាខុសប្លែកពីរដងយើងមកធ្លាប់តែស្ងាត់ស្ងៀមអញ្ចឹងទៅតែមួយរយៈពេលក្រោយនេះមានអារម្មណ៍ថាមានយុវវ័យច្រើនគាត់មកលេងនៅមាន Mall Street ផងហើយចិត្តចូលឆ្នាំផងហ្នឹងហើយបាទចូលឆ្នាំមុនបងតែមកលេងមុនចូលឆ្នាំអញ្ចឹងមកដែរតែស្ថានភាពវាអត់ដូចឆ្នាំនេះគឺខុសប្លែកខ្លាំងមែនសុបាយបងណាបាទសុបាយខ្លាំងសុបាយមែនបងមកមកអ្នកដែរមកដល់នេះខ្ញុំមកប្រហែលជាគ្នា2 3នាក់ដែរប៉ុន្តែពេលមកដល់នេះគឺជួបមិត្តភក្តិខ្ញុំច្រើនគាត់មកគ្រប់គ្នាព្រោះដោយសារថ្ងៃនេះជាថ្ងៃអាទិត្យផងអញ្ចឹងទៅអ្នកទាំងអស់គ្នាគាត់សម្រាប់ការងារច្រើនអញ្ចឹងធ្វើឲ្យមានការមកជួបជុំនៅនឹងអស់បោះកពេលមុននឹងមករំពឹងថាសុបាយអញ្ចឹងមានមនុស្សច្រើនអញ្ចឹងពេលដែលមកហ្នឹងរំពឹង 50% តែដល់ពេលមកគឺសុបាយដល់ 100 សុបាយខ្លាំងបងគាត់ថាមកបានទៅផ្ទះតែពេលមុនមកប្រហែលជាចាប់អស់មនុស្សបានទៅចាប់បានទៅដោយសារគេសុបាយឃើញសុបាយព្រោះថាមានកន្លែងលេងច្រើនយកទៅវិញគាត់ចូលលេងល្បែងគេផ្សេងៗខ្លះលេងខ្លះដែរកន្លែងខ្លះមនុស្សច្រើនពេកបាទកន្លែងឃើញមកជួរនេះគឺមនុស្សច្រើនយកហ្មងច្រើនបាទ